បាទសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel នាន់រត់បាទមរុះ 8C បាទតោះយើងកុំឲ្យខាតពេលយូរខ្ញុំសូមចាប់ដើមវីដេអូតែម្ដងណាព្រោះវាបងប្អូនខ្លះគាត់ឃើញនៅកម្មវិធី Microsoft Word គាត់តែងតែបាទប្រដាប់ Yes activate Yes activate fail ណាអញ្ចឹងអ្នកខ្លះគាត់ចូលទៅក្នុង Microsoft Word វាហើយពេលគាត់ចុចទៅទៅគឺវាអត់មានដែរណាអត់វាអត់អាចវាយអសយបានអញ្ចឹងបាទវាថាវាផុតកំណត់អញ្ចឹងណាបាទអញ្ចឹងបើមានបញ្ហាអស់ហ្នឹងកើតឡើងបងប្អូនបាច់បារម្ភទេខ្ញុំសូមបង្ហាញទូនតែម្ដងមិញខ្ញុំធ្វើហើយមកតែដោយសារខ្ញុំខ្ជិលដោះឡើងវិញណាអញ្ចឹងខ្ញុំសូមបង្ហាញជូនបងប្អូនគ្រាន់តែចូលត្រាយស៊ីបងប្អូនចូលទៅនេះត្រាយស៊ីយើងបងប្អូនមានពេលខ្លះបងប្អូនឃើញកន្លែងនេះបាទកាលបងប្អូនដំណើរវាអាស្រ័យទៅលើបងប្អូនទុកទេកាលខ្ញុំទុកតូននៅនេះអញ្ចឹងថាក៏ទុកនៅនេះណាអញ្ចឹងយើងចូលទៅនេះមកបងប្អូនឃើញយកឃើញពាក្យថា Microsoft Office នេះអញ្ចឹងខ្ញុំប្រើ16អញ្ចឹងយើងចូល16មកបងប្អូននេះឃើញពាក្យនេះណា OS Spring នេះ OS នេះពាក្យនេះណាបងប្អូនកាន់ចុចមកពីមកស្ដាំបងប្អូនចុចពាក្យថា Run as Administrator មកបាទបងប្អូននឹងនេះចុចតែមកបងប្អូនចុចយេមកគឺវាអូខេហើយណាហើយយើងអាចវាយបានវាយអសារបានវិញនេះបាទចឹងមានប៉ុណ្ណឹងអរគុណច្រើនសម្រាប់ការតាមដានហើយបើមានចំណុចផ្សេងគឺអាចតាក់ទងខ្ញុំបានអរគុណច្រើនបាទ